ប្រព័ន្ធដាំសំណាបដើម្បីធ្វើចំណីគោប្រើផ្ទៃដី45មេត្រេអាចផលិតចំណីបានប្រមាណ1តោនជារៀងរាល់ថ្ងៃឧបត្ថម្ភផ្នែកមុខដោយ Khusi អាហារបំពន់សុខភាពមកពីសហរដ្ឋអាមេរិក Cafe Khusi រសជាតិឆ្ងាញ់កាត់បន្ថយខ្លាញ់ក្បាលពោះ Khusi Neri ផលិតផលជំនួយសុខភាពស្ត្រីទិដ្ឋភាពនៃការបណ្ដុះសំណាបដើម្បីធ្វើចំណីគោដែលបងប្អូនកំពុងតែធ្វើនេះគឺគេហៅថាការបណ្ដុះសំណាបស្រូវសាលីដោយប្រើប្រព័ន្ធ Hydroponic អញ្ចឹងនិយាយដល់ Hydroponic ប្រកបជាមានបងប្អូនមួយចំនួនបានស្គាល់ហើយគឺជាប្រព័ន្ធមួយដែលដាំដុះបន្លែដោយមិនចាំបាច់ប្រើប្រាស់ដីហើយចំណាយពេលខ្លីប្រើប្រាស់តិចតិចនិងកម្លាំងពលកម្មតិចផងដែរមែនទេទៅមនុស្សកាន់តែកើនឡើងផ្ទៃដីកាន់តែចង្អៀតដើម្បីធ្វើការដាំដុះហើយបច្ចេកទេសកាន់តែទំនើបធ្វើឲ្យមនុស្សឯករោគនៅវិធីសាស្ត្រផ្សេងៗដើម្បីធ្វើយ៉ាងណាឲ្យដំណើរការនៃអាជីវកម្មក៏ដូចជាការរស់នៅនឹងកាន់តែស្រួលជាងមុនមែនទៅការដាំដុះឬក៏បណ្ដុះសំណាបដើម្បីយកទៅធ្វើជាចំណីគោបានកើតឡើងក្រោយពេលដែលប្រទេសឥណ្ឌាដែលជាប្រទេសមួយដែលគេពេញនិយមចូលចិត្តឬក៏ជាប្រទេសមួយដែលធំជាងគេក្នុងការផលិតគោមានន័យថាការចិញ្ចឹមគោយកទឹកដោះនឹងគឺធំជាងគេដូច្នេះហើយគឺទាមទារឲ្យប្រទេសនេះគឺត្រូវការដាំដុះស្មៅដើម្បីធ្វើជាចំណីគោនឹងដោយប្រើប្រាស់ដីធំមែនតើក្នុងរដូវនេះអ្នកជំនាញក៏បានរកឃើញថាប្រសិនបើគេប្រើប្រាស់ការបណ្ដុះស្រូវសាលីឲ្យមកជំនួសឲ្យការដាំដុះស្មៅដោយប្រើប្រាស់កម្លាំងពលកម្មច្រើនប្រើប្រាស់ទឹកច្រើនហើយចំណាយពេលយូរនឹងឲ្យងាកមកធ្វើជាការបណ្ដុះស្រូវសាលីដើម្បីផលិតធ្វើទៅជាចំណីគោវិញបន្ទាប់ពីការធ្វើការស្រាវជ្រាវហើយគឺគេបានរកឃើញថានៅពេលដែលគេបណ្ដុះស្រូវសាលីនឹងដើម្បីយកទៅធ្វើជាចំណីគោគឺគេទី1គឺគេចំណាយដីទូចមានន័យថាគឺគេចំណាយត្រឹមតែ45មេត្រការ៉េតែគេអាចផលិតចំណីគោបានរហូតដល់1តោនជារៀងរាល់ថ្ងៃទី2គឺប្រើប្រាស់ទឹកតិចហើយទី3គឺកម្លាំងពលកម្មនៃការផលិតនឹងគឺចំនួនតិចផងដែរដូច្នេះហើយគឺគេមើលឃើញថាការដែលគេធ្វើបែបនេះគឺគេទទួលបានផលចំណេញច្រើនហើយអ្វីដែលគេទទួលបានលើសពីការរំពឹងទុកនោះនៅពេលដែលគេផ្ដល់នៅសំណាបដែលជាចំណីដែលគេផលិតឡើងនេះគឺឃើញថាទិន្នផលនៃការផលិតទឹកដោះគោរបស់គេនឹងគឺកើនឡើងចន្លោះពី8ទៅ13%ឯណោះអញ្ចឹងមានន័យថានៅពេលដែលគោនឹងវាស៊ីអាសំណាបដែលគេបណ្ដុះនឹងទៅធ្វើឲ្យវានឹងមានលទ្ធភាពអាចផលិតទឹកដោះគោនឹងបានលឹះមុនថែមទៀតផងនេះគឺជាដំណើរការមួយដែលគេធ្វើឲ្យទទួលបានជោគជ័យនៅប្រទេសឥណ្ឌាហើយប្រទេសផ្សេងផ្សេងទៀតក៏កំពុងតែអនុវត្តក៏ដូចជាទទួលបានជោគជ័យផងដែរនឹងហើយដែលមើលឃើញពីអត្ថប្រយោជន៍ក៏ដូចជាផលចំណេញយ៉ាងច្រើនដែលបងប្អូនដែលកសិករនៅខាងក្រៅប្រទេសគេបានធ្វើដូច្នេះហើយគឺទើបខ្ញុំចង់យកវីដេអូនេះមកចែករំលែកដល់បងប្អូនហើយខ្ញុំសង្ឃឹមថានៅពេលថ្ងៃខាងមុខទៀតប្រទេសខ្មែរយើងក៏នឹងអាចធ្វើបានដូចគ្នាដែរពីព្រោះថាបច្ចុប្បន្នគឺមានបងប្អូនជាច្រើនដែលកំពុងតែចិញ្ចឹមគោប៉ុន្តែគឺគាត់កំពុងតែជួបបញ្ហាមួយគឺដីតូចដូចដែលបងប្អូនបានដឹងអញ្ចឹងថាចិញ្ចឹមគោគឺទាមទារឲ្យយើងនឹងមានដីធំដើម្បីធ្វើការដាំដុះស្មៅពីព្រោះថាគោគឺវាស៊ីស្មៅច្រើនមែនទែនដូច្នេះហើយទាមទារឲ្យយើងនឹងធ្វើការដាំដុះស្មៅនៅក្នុងដីដែលមានផ្ទៃដីធំហើយមួយវិញទៀតនៅពេលដែលយើងដាំដុះស្មៅគឺវាទាមទាររយៈពេលវែងអញ្ចឹងហើយប្រសិនបើបងប្អូនអាចកែច្នៃដូចជាចេះនៅបច្ចេកទេសក្នុងការបណ្ដុះសំណាបដើម្បីធ្វើជាចំណីគោដូចដែរនៅក្នុងវីដេអូនេះគឺយើងចំណាញ់ពេលមែនទែនជាក់ស្ដែងគឺយើងប្រើពេលត្រឹមតែមួយសប្ដាហ៍គឺយើងអាចបណ្ដុះស្មៅនឹងបានហើយឬក៏បណ្ដុះសំណាបនឹងបានដើម្បីធ្វើជាចំណីគោហើយហើយមួយវិញទៀតគឺយើងប្រើផ្ទៃដីត្រឹមតែ45មេត្រការ៉េប៉ុន្តែយើងអាចផលិតចំណីគោបានរហូតដល់1តោនជារៀងរាល់ថ្ងៃហើយបើសិនបើយើងដាំដុះនៅលើផ្ទៃដីធំជាងនេះឬក៏ប្រព័ន្ធរបស់យើងធំជាងនេះទៀតគឺយើងអាចបណ្ដុះបានកាន់តែច្រើនហើយនេះគឺជាវិធីសាស្ត្រដូចជាប្រព័ន្ធថ្មីមួយដែលបងប្អូនគួរតែយកគំរូតាមហើយព្យាយាមសិក្សាស្រាវជ្រាវពាក់ព័ន្ធទៅនឹងបច្ចេកទេសបន្ថែមពីព្រោះថាគេមានបច្ចេកទេសធ្វើហើយដោយសារតែបច្ចេកទេសគេហ្នឹងគឺវាមានពាក្យបច្ចេកទេសច្រើនពេកអញ្ចឹងខ្ញុំមិនអាចបកស្រាយបងប្អូនយល់បានទេប៉ុន្តែគាត់ថាវាគ្រាន់តែជាដំណឹងមួយឲ្យបងប្អូនធ្វើការស្រាវជ្រាវបន្ថែមដោយខ្លួនឯងពាក់ព័ន្ធទៅនឹងបច្ចេកទេសហើយដោយសារតែខ្ញុំមើលឃើញថាវាចំណេញច្រើនហើយមួយវិញទៀតវាល្អសម្រាប់សុខភាពគោដែរអញ្ចឹងបងប្អូនអាចធ្វើការសាកល្បងមើលហើយព្យាយាមស្រាវជ្រាវពាក់ព័ន្ធទៅនឹងបច្ចេកទេសបន្ថែមទៀតហើយដើម្បីឲ្យខ្មែរយើងនឹងអាចមានលទ្ធភាពអាចផលិតចំណីដោយខ្លួនឯងហើយធ្វើឲ្យយើងនឹងអាចចិញ្ចឹមគោបាននៅក្នុងតម្លៃទាបហើយយើងលក់ទៅបានផលចំណេញច្រើនផងដែរនឹងហើយសម្រាប់ប្រធានបទនេះគឺខ្ញុំមានតែប៉ុណ្្នេះទេហើយសង្ឃឹមថានេះគឺជាប្រយោជន៍មួយសម្រាប់បងបងហើយបើសិនបើមានចំណងពាក់ព័ន្ធទៅនឹងប្រធានបទនេះឬក៏មានអ្វីចង់ឲ្យខ្ញុំស្រាវជ្រាវបន្ថែមបងបងអាចធ្វើការ comment នៅខាងក្រោមបានអរគុណក្រ
บวิดีโอถึงอ๋อพวกยังทวนล้างดับใบอนาคตกัมพูชีส้มที่ subscribe ดับใบตัวบางกำเนิดอาชีพกรรมทำไมมึงเก่งคูซี่อาหารบำปอนสกปรกมาปีสารอดอเมริกคาเฟ่คูซี่รู้จิตช่างงันกัดบันทอยคลั่งกระบาปูคูซี่นิรีผลิตภัณฑ์จุ่มนุ้ยสกปรกสตรี